ថ្ងៃនេះខ្ញុំនៅយើងធ្លាប់បានរស់នៅជាមួយគ្នាកូនចាំមែនតែរៀងយើងហើយឆ្លងកន្លងយំផងសាច់ផងគ្រប់គ្រាជួយគ្នាគ្រប់ពេលតែវាក៏ល្អជាងពេលនេះដែរតែយ៉ាងណាតែមកបងមិនដូចកាលនោះតែយើងអាចនៅបន្តទៅមុខទៀតទេពេលនេះស្ដាយក្រោយនឹងនៅរឿងចាស់ធ្វើឲ្យខ្ញុំឈឺបេះដូងFirst love be my plan ព្យាយាមកែវែងចេញតែណាមិនឈប់ព្យាយាមលោកអូនជាច្រើនសា